ួយបាត់ដល់មិនដល់ឃើញចេះផងមិនជីវិតមិនដល់ឃើញចេះណាមិនជីវិតមិនដល់ឃើញចេះទេអើយបើសខែមញ្ញជួយកូនចៅព្រៃប្រពន្ធឲ្យសុខសប្បាយទៅគ្រោះទិញឲ្យទេកូនជាទាំងអស់គ្នាតាទុកត្រាំតែរៀបព្រៃមានសៃលេងទៅវិញតាអូយលោកអីលោកលេងអត់ទៅណាដែរព្រឹកមិញខ្ញុំសាកមើលដែរអត់ទៅនៅលើក្តារងើបវិញក៏បងក៏បងនៅលើខ្នាយខ្ញុំមានលមូមានលមូលេងទៅដល់ពេកលេងទៅដល់ពេកមានលមូលមូនឹងខ្នាយអត់ចេះស្មាតទេអត់ទៅមានតែលេបអុយប្តីទេរាញ់ចំពុនកោកូនងួយនោះខ្ញុំឃើញចិត្តបាក់មើលមានមើលពិចារណាមើលពោះស្លឹកគេចាប់មករើលមូលលំមាត់មានលំមុំចាប់ពីរើខ្ញុំលំមុំពោះវាណានេះលោកកូនស៊ូមកណាលោកអាអេពីដេកមក8 7អូដេកណាដេកណាដូចយំមិនស្ងាត់ដែរហើយទៅមើលវាអាចជើងហៀនដល់មកទេមកលក់មើលវាតែតាមប្រអូខ្ញុំមិនដេះហៀនមកណាឯងមកលក់មើលវាទៅមើលខ្លាអេដែរអេមិនដេះស្មាត់ទេណាស្មើណាស់ហើយមើលតែផងតែលោកណាមើលលោកឡៃឯងមើលលោកដល់អត់មានរឿងឲ្យខ្ញុំសាយរស់ការ៉ែមកលៀបឲ្យណាបាញ់ប្រកបបាញ់ឲ្យណាឡងលេងមើលលេងរបស់វាឡានមានឡានទៅណាទៅមិនដល់រើផងបើពោះខ្លោមើលមុខគេឆក់គេខ្លួនគេខ្លួនតែគេមិននិយាយពីអីក៏ខ្នែកដល់គេថាម៉ាក់ឯងមកបាត់ពោះស្អីគេពុនបេទៅមកទៅមក